តើកម្លាំងចិត្តនិងកម្លាំងប្រាជ្ញាមួយណាខ្លាំងជាងជម្រាបសួរបងប្អូនអ្នកស្រាប់ទាំងអស់គ្នាជប់គ្នាម្ដងទៀតនៅក្នុងវីដេអូមួយនេះដើម្បីឆ្លើយសំណួររបស់អ្នកស្រាប់បន្តនៅក្នុងខមមិននេះក៏បានសរសេរថាជម្រាបសួរលោកគ្រូសុំសួរម្ដងទៀតតើកម្លាំងចិត្តនិងកម្លាំងប្រាជ្ញាមួយណាខ្លាំងជាងរឿងកម្លាំងចិត្តនិងកម្លាំងប្រាជ្ញាហ្នឹងវាវាដូចជាដៃឆ្វេងនឹងដៃស្ដាំអញ្ចឹងណាបើយើងសួរថាតើដៃឆ្វេងនឹងដៃស្ដាំមួយណាខ្លាំងជាង ហើយនឹងក៏យើងប្របាក់ឆ្លើយដែរយ៉ាងណាមិនដូចគ្នាតែកតើទាំងជាមួយកម្លាំងចិត្តនិងកម្លាំងប្រាជ្ញាហ្នឹងយើងប្របាក់ថាមួយណាវវាខ្លាំងជាងណាស់ប៉ុន្តែអ្វីដែលយើងត្រូវកាយគឺយើងត្រូវកាយទាំងពីរដូចដៃរបស់យើងអញ្ចឹងមិនទុយបីជាយើងឧស្សាហ៍ប្រើដៃស្ដាំច្រើនជាងយើងក៏ថាដៃស្ដាំហ្នឹងវាខ្លាំងជាងអញ្ចឹងក៏មិនអាចបោះបង់ចោលនៅដៃឆ្វេងបានដែរឬក៏ភ្នែករបស់យើងថាតើតាមភ្នែកខាងឆ្វេងឬក៏ភ្នែកខាងស្ដាំមួយណាវវាខ្លាំងជាងមួយណាវវាប្រកែកជាង បាទបើជាមួយណាប្រកាយជាងក៏យើងមិនអាចទៅបោះបង់ភ្នែកមួយចំហៀងណាដែរឬក៏ថាកង់ម៉ូតូកង់មុខឬក៏កង់ក្រោយមួយណាវាខ្លាំងជាងថាយើងមិនអាចអត់ពីនឹងបានទេទៅបើជាកង់ក្រោយវាទៅរុញម៉ូតូយើងឲ្យទៅមុខប៉ុន្តែបើអត់កង់មុខទេយើងក៏មិនអាចកាច់ចោតកើតយើងក៏មិនអាចទប់លំនឹងឲ្យកើតយើងអាចប្រើតកង់មួយបានទេអញ្ចឹងតេតឹងជាមួយកម្លាំងចិត្តហើយនិងកម្លាំងប្រាជ្ញានេះ វាក៏ត្រូវត្រដោមត្រសងទៅជាមួយគ្នាវាក៏ត្រូវពឹងពាក់គ្នាទៅវិញទៅមកដែរកំឡុងចាត់នៅពេលដែលយើងមានកម្លាំងចិត្តហើយវាធ្វើឲ្យយើងអាចនឹងមានកម្លាំងផ្សេងផ្សេងទៅរកបញ្ញានឹងមកឬក៏យើងមានបញ្ញានឹងយើងអាចថានឹងចេះឲ្យយើងបង្កើតកម្លាំងចិត្តដល់ខ្លួនឯងមកអញ្ចឹងវាវាត្រូវសម្ពន្ធគ្នាទៅវិញទៅមកវាត្រូវជួយគ្នាទៅវិញទៅមកបើស្អណ្ណតែយើងមានតែកម្លាំងប្រាជ្ញាតែកម្លាំងចិត្តនេះវាអត់អាហ្នឹងក៏យើង យើងអាចថានឹងអសង្ឃឹមយើងអាចយ៉ាងលែងចង់ធ្វើអីមួយទៀតបើសិនជាយើងមានតែកម្លាំងចិត្តប៉ុន្តែប្រាជ្ញាហ្នឹងយើងវាអត់មានអាហ្នឹងក៏យើងមុខមិនត្រូវទៅមិនឆ្ងាយអីដែរអញ្ចឹងវាត្រូវត្រដោមត្រសងទៅជាមួយគ្នាហ្នឹងឯងយើងមិនអាចបបង់ចូលមួយណាបានទេអញ្ចឹងអ வை ដែលយើងអាចត្រូវធ្វើបានគឺយើងធ្វើទាំងពីរទៅយើងធ្វើអ្វីកើតឡើងទាំងពីរទៅគេមិនបានកំណត់ឲ្យយើងត្រូវតែរើសយកមួយទេអញ្ចឹងហើយទូនីតិអីដែលយើងត្រូវធ្វើគឺយើងធ្វើទាំង ធ្វើឲ្យបានទាំងពីរហ្នឹងទៅហើយជាជាຕົວយ៉ាងនៅពេលដែលយើងមានបញ្ញានៅពេលដែលយើងមានប្រាជ្ញាហើយយើងអាចបង្កើតនៅកម្លាំងចិត្តបានដោយអីដោយ motivate ខ្លួនឯងយើងអាចជំរុញយើងអាចលើកទឹកចិត្តខ្លួនឯងបានដោយសារតែយើងមានបញ្ញាយើងមានប្រាជ្ញាពីខាងក្នុងឬក៏អ្នកខ្លះគាត់អត់តមានប្រាជ្ញាទេប៉ុន្តែដោយសារតែគាត់មានកម្លាំងចិត្តវាធ្វើឲ្យគាត់ស្ទុះស្ទាលរៀនសូត្រសេវាតឹងតឹងរហូតសភៅយកមកអាន ទៅសាលាឬក៏រៀនខ្លួនឯងឬក៏ស្랍វីដេអូស្랍អីហ្នឹងអាហ្នឹងដោយសារតែគាត់មានកម្លាំងចិត្តឲ្យស្ទូស្ទៀរបែបហ្នឹងຖືយូរយូរទៅវាកាត់ទៅជាកម្លាំងប្រាជ្ញាអានេះយើងឃើញថាវាត្រូវឧបត្ថម្ភគ្នាទៅវិញទៅមកវាត្រូវឧបត្ថម្ភគ្នាទៅវិញទៅមកណាអ្នកខ្លះគាត់មានកម្លាំងប្រាជ្ញាគាត់អាចប៉លត់នៅកម្លាំងចិត្តបានតាមរយៈគាត់យកអាបញ្ញាហ្នឹងទៅទៅធ្វើជា motivate ទៅធ្វើឲ្យកម្លាំងចិត្តរបស់ខ្លួនឯងលើក ហើយលើកទឹកចិត្តខ្លួនឯងឲ្យមានកម្លាំងហើយព្រមទាំងអាចចែករំលែកហើយលើកទឹកចិត្តដាក់ដីទៀតបានអាហ្នឹងគឺវាត្រូវអបធម្មគ្នាទៅវិញទៅមកហើយបើយើងនិយាយថាអាមួយណាខ្លាំងជាងហ្នឹងគឺប្រាកដថាហើយយើងមិនចាំបាច់ទៅរកអាណាខ្លាំងជាងទេសំខាន់យើងធ្វើវាមកខំប្រឹងរៀនសូត្ររកបញ្ញាមកហើយខំប្រឹងយកបញ្ញាហ្នឹងបលត់ទៅជាកម្លាំងចិត្តមកជំរុញខ្លួនឯងមកជំរុញ អត់មាន motivate នៅខាងក្នុងមកជំរុញខ្លួនឯងឲ្យឲ្យមានកម្លាំងចិត្តហ្នឹងឲ្យ study ធ្វើការងារឬក៏រៀនសូត្រអីបន្ថែមបន្តទៀតមកយើងអាចចង់ដឹងថាមួយណាខ្លាំងហើយយើងសវាយកតែអាហ្នឹងទេដូចខ្ញុំបានបញ្ជាក់ជាឧទាហរណ៍ឲ្យថាដៃឆ្វេងនឹងដៃស្ដាំអញ្ចឹងបើយើងគិតថាដៃស្ដាំរបស់យើងវាល្អជាងអញ្ចឹងយើងមិនអាចថាគិតថាដៃស្ដាំហើយដៃឆ្វេងយើងយើងយើងកាត់វាចោលយើងអត់យកក៏មិនកើដែរ វាត្រូវការទាំងពីរហ្នឹងឯងជើងឆ្វេងនិងជើងស្ដាំអាមួយណាខាងឈៀងថាវាត្រូវការគ្នាទៅវិញទៅមកដើម្បីឲ្យយើងអាចដើរបានបើយើងមានតែជើងមួយក៏ដើរបានកើផ្នែកយើងដូចគ្នាគំគិតថាអាមួយណាខាងឈៀងអីយើងមានទាំងពីរហ្នឹងវាវាល្អហើយយើងមានទាំងពីរហ្នឹងវាល្អហើយអញ្ចឹងអ្វីដែលយើងធ្វើគឺយើងបង្កើតវាយើងមិនបាច់ទៅរកអាណាខាងឈៀងអាណាទេ មានកានត្រើនកាន់តែល្អហើយកម្លាំងទាំងពីរហ្នឹងបើថាយើងអត់មានអាហ្នឹងគឺប្រប៉ាក់ហើយអានេះវាគឺជាអវ័យដែលខ្ញុំចង់ចែករំលែកទៅកាន់បងប្អូនទាំងអស់គ្នាខ្លៃខ្លៃងាយយល់អត់ប្រប៉ាក់យល់អីទេហើយយើងក៏មិនទាមទារថាឯមួយណាឲ្យប្រកាសថាវាខ្លាំងជាងមួយណាអីទេគឺអវ័យដែលយើងអាចធ្វើបានហ្នឹងគឺយើងធ្វើអាពីរហ្នឹងឲ្យវាកាន់តែខ្លាំងទៅខ្លាំងទៅខ្លាំងទៅ ព្រោះដូចអីដែលបានប្រាប់ពីខាងដើមមកថាគេអាចគេមិនបានកំណត់ឲ្យយើងរើសយកមួយក្នុងចំណោមពីរហ្នឹងទេគេឲ្យយើងគេគេគេមិនបានកំណត់តែម្ដងបើថាយើងពង្រឹងវាបានខាងប៉ុណាអាហ្នឹងវាជារបស់យើងយើងប្រឹងរៀនបានប៉ុណាអាហ្នឹងវាគឺជារបស់យើងអញ្ចឹងឯងបានថាអឺស្អីវជាគេទៅត្របជាប់ខ្លួនដែលมันអាចមាននានាមក ជាមកប្លន់មកលួចមកដដែលយកបានទេអញ្ចឹងពជានឹងវានាំឲ្យយើងបង្កើតបាននៅកម្លាំងនៅប្រាជ្ញាហើយកម្លាំងប្រាជ្ញានឹងវាក៏ជួយឧបត្ថម្ភទៅលើកម្លាំងចិត្តបានដែរអ្នកខ្លះគាត់អឺมันអាចមានកម្លាំងចិត្តអីបានដូចគេมันអាចស៊ូឆាប់បាក់ទឹកចិត្តឆាប់អីដូចគេក៏អាចមកពីគាត់មិនសូវមានកម្លាំងប្រាជ្ញានឹងពីខាងក្នុងគាត់គិតអីវាមិនເຄើញគិតអីវាចេះតែសញ្ញា ក្ដិតអីវាសញ្ញក្ដិតអីសញ្ញអត់កម្លាំងប្រាជ្ញាកម្លាំងចិត្តក៏អត់យូរយូរទៅវាទៅជា depression វាកើតទៅជាជំងឺបាក់ទឹកចិត្តអីអាចឈានទៅដល់ការសម្លាប់ខ្លួនអ្នកក្លាសក៏គាត់លែងចង់ធ្វើអីទៀតការងារក៏លែងចង់ធ្វើអីក៏លែងចង់ធ្វើជីវិតរស់នៅដូចជាសោះក្រោះដូចជាពិបាកដូចជាគ្មានន័យអាហ្នឹងគឺយូរទៅការតបញ្ហាទៅបញ្ហាច្រើនទៅច្រើនទៅ ហើយទៅឯណដៃនេះគេប្រួយបារម្ភអញ្ចឹងខំទៅយើងម្នាក់ម្នាក់ហ្នឹងគឺឲ្យតម្លៃទៅលើពេលវេលាខ្លួនឯងឲ្យខំប្រឹងស្ទុះស្ទាក្នុងការសង្វាតរៀនសូត្ររកកម្លាំងទាំងពីរហ្នឹងមកដាក់ខ្លួនឯងបានច្រើនទៅមិនឯកម្លាំងទាំងពីរហ្នឹងគឺមិនអាចកើតមានចំពោះអ្នកខ្ជិលបានទេយើងអាចដែរឃើញអ្នកខ្ជិលណាគាត់សបោប្រាជ្ញាអ្នកខ្ជិលណាគាត់បកកែលึกទឹកចិត្តខ្លួនឯងអីអត់ទេបើទាល់តែអ្នកហ្នឹងគឺ អ្នកអសានអ្នកព្យាយាមអ្នកខំប្រឹងពុះពៀរហើយអត់ទៅពេលវេលាចោលយកពេលវេលានឹងមកបងវឹកមករៀនសូត្រជំនិចបើទោះបីជាថាពេលនេះយើងមិនអាចចេញទៅក្រៅបានយើងនៅតែផ្ទះសម្រាប់សាសានុសិស្សបន្តែគាត់នៅតែមានឱកាសបានរៀនសូត្រសាលាខ្លះក៏គាត់ត្រូវឲ្យរៀនតាមអនឡាញជួបជាមួយនឹងគ្រូផ្ទាល់តាមរយៈវីដេអូខលតាម Zoom តាមអីផ្សេងផ្សេង តែឆ្លាងគេបានដាក់ឲ្យឬក៏អ្នកខ្លះទៀតក៏អាចបើក YouTube មើលហើយរៀនបន្ថែមពីមេរៀនឯគាត់ចង់ដឹង YouTube សបោបាទមែនតើសំបីតែ টেক និកអឺប្រើប្រាស់កុំព្យូទ័រជំនាញផ្សេងៗដូចជាការកាត់តវីដេអូកាត់តសម្លេងកាត់តអីផ្សេងៗចែកករទេសគេនេះគឺគេមានបរិញ្ញាបត្រនៅក្នុង YouTube ហើយសម័យទៅភាសាគេយើងអាចរៀនពី YouTube បានខ្លះៗតែប្រតីជាយើងមិនយក YouTube ជាគោលទេប៉ុន្តែយើងអាចយកមកធ្វើជា ឱកាសស្វែងជ្រាវរបស់យើងកន្លែងណាដែលយើងឆ្ងល់កន្លែងណាដែលយើងចង់ដឹងបន្ថែមទាក់ទងជាមួយវេយាករអីហ្នឹងគឺយើង search មើលនៅក្នុង YouTube មានតែម្ដងហើយយើងអាចមើលបរទេសក៏បានយើងមើលខ្មែរក៏បាននេះវាសប្បុបបែបអញ្ចឹងហើយឱកាសនៃការរៀនគឺនៅតែមានអញ្ចឹងចំពោះអ្នកអ្នកអ្នកដែលជាជាមអរគុណប៉ុណ្ណឹងទេហើយមានកំហុសក៏ឆ្កងអីយ៉ាងណាក៏សូមអធ្យាស្រ័យពីបងប្អូនយើងអ្នកស្រាប់ទាំងអស់គ្នាផង បងប្អូនអាចខមមិនទុកនយោបាយរបស់បងប្អូនក៏ដូចជាសំណួររបស់បងប្អូននៅខាងក្រោមវីដេអូនេះបានហើយជួយចេញ Like បើយល់ឃើញថា We all ឬក៏ Share ទៅបើសិនណាជាយល់ឃើញថាវាមានប្រយោជន៍សម្រាប់មនុស្សផ្សេងៗទៀតផងដែរបងប្អូនសម្រាប់តចប់ជួយខមមិនប្រាប់ថាស្រំតចប់ផងយើងនឹងជប់គ្នានៅក្នុងវីដេអូក្រោយៗទៀតសូមអរគុណនិងសូមជម្រាបលា